ចំពុកទី7ក្រោយនោះមកព្រះយេស៊ូវទ្រង់យាងនៅតែក្នុងស្រុកកាលីលីប៉ុណ្ណោះទ្រង់មិនសពព្រះហឫទ័យនឹងយាងក្នុងស្រុកយូដាទេពីព្រោះសាសយូដារោគសម្លាប់ទ្រង់រីឯបុណ្យរបស់សាសយូដាដែលហៅថាបុណ្យរបាំនោះជិតដល់ហើយដូច្នេះពួកប្អូនទ្រង់ទូលថាចូលចេញពីទីនេះទៅឯស្រុកយូដាទៅដើម្បីឲ្យពួកសិស្សរបស់បងបានឃើញការដែលបងធ្វើផងត្បិតអ្នកណាដែលចង់ឲ្យគេស្គាល់ខ្លួននោះមិនដែលធ្វើការដោយសម្ងាត់ទេបើបងធ្វើការទាំងនេះចូលសម្ដែងខ្លួនឲ្យមនុស្សលោកស្គាល់ដែរត្បិតពួកប្អូនទ្រង់មិនបានជឿតាទ្រង់ទេដូច្នេះព្រះយេស៊ូវមានបន្ទូលតបថាឯពេលវេលារបស់ឯរាល់គ្នានោះចេះតែមានជានិច្ចតែពេលវេលារបស់អញមិនទាន់ដល់នៅឡើយលោកីពុំអាចនឹងស្អប់ឯរាល់គ្នាបានទេតែគេស្អប់អញវិញពីព្រោះអញធ្វើបន្ទាល់ពីគេថាការគេប្រព្រឹត្តសុទ្ធតែអាក្រក់ចូលឯរាល់គ្នាឡើងទៅឯបននេះចុះឯអញមិនទាន់ទៅទេព្រោះកំណត់អញមិនទាន់សម្រេចនៅឡើយកាលទ្រង់មានបន្ទូលសេចក្តីនោះរួចហើយនោះក៏គង់នៅស្រុកកាលីលីដដែលប៉ុន្តែកាលពួកប្អូនទ្រង់ឡើងទៅឯបននោះផុតហើយនោះទ្រង់ក៏យាងទៅដែរតែមិនទៅជាមួយនឹងនរណាទេគឺទៅដោយសម្ងាត់វិញរីឯពួកសាសយូដាគេសួររកទ្រង់នៅទីប៉ុនថាតើលោកនៅឯណាហើយក្នុងហ្វូងមនុស្សក៏លើកសឹកខ្សឹបពីដំណើរទ្រង់ជាច្រើនខ្លះថាលោកជាមនុស្សល្អខ្លះទៀតថាទេអ្នកនោះជាអ្នកបញ្ឆោតប្រជាជនទេតាប៉ុន្តែគ្មានអណាហ៊ាននិយាយពីដំណើរទ្រង់ឲ្យបណ្ដាជនដឹងឡើយព្រោះខ្លាចសាសយូដានៅពាក់កណ្ដាលពេលបុណ្យនោះព្រះយេស៊ូវទ្រង់ឡើងទៅបង្រៀនក្នុងព្រះវិហារហើយពួកសាសយូដានឹកឆ្ងល់ថាធ្វើដូចម្ដេចឲ្យអ្នកនេះចេះកំពីដូច្នេះពីព្រោះគាត់មិនដែលរៀនសូត្រសោះព្រះយេស៊ូវមានបន្ទូលឆ្លើយថាសេចក្តីដែលខ្ញុំបង្រៀននេះមិនមែនជារបស់ខ្ញុំទេគឺជារបស់ផងព្រះដែលចាត់ឲ្យខ្ញុំមកនោះវិញបើអ្នកណាចង់ធ្វើតាមព្រះហឫទ័យទ្រង់នោះនឹងបានដឹងជាសេចក្តីបង្រៀននេះមកពីព្រះឬជាខ្ញុំនិយាយដោយអានខ្លួនខ្ញុំអ្នកណាដែលនិយាយដោយអានខ្លួនឯងនោះចង់តែលើកដំកើងដល់ខ្លួនទេតែអ្នកដែលចង់លើកដំកើងថ្វាយព្រះដែលចាត់ឲ្យខ្លួនមកនោះទើបពិតវិញហើយឥតមានសេចក្តីទុច្ចរិតណានៅក្នុងខ្លួនឡើយឯលោកម៉ូសេតើមិនបានឲ្យក្រឹតវិន័យមកអ្នករាល់គ្នាទេឬអីប៉ុន្តែក្នុងពួកអ្នករាល់គ្នាគ្មាននរណាមួយប្រព្រឹត្តតាមក្រឹតវិន័យនោះទេហេតុអ្វីបានជាអ្នករាល់គ្នារកសម្លាប់ខ្ញុំដូច្នេះពួកមនុស្សក៏ឆ្លើយឡើងថាអ្នកឯងមានអរិយជោទេតើមានអ្នកណារកសម្លាប់ឯងព្រះយេស៊ូវមានបន្ទូលទៅថាខ្ញុំបានធ្វើការមួយហើយអ្នករាល់គ្នាមានសេចក្តីអស្ចារ្យទាំងអស់គ្នាលោកម៉ូសេក៏ឲ្យពិធីកាត់ស្បែកមកអ្នករាល់គ្នាមិនមែនថាកើតពីលោកម៉ូសេទេគឺពីពួកអាយកោវិញហើយអ្នករាល់គ្នាកាត់ស្បែកឲ្យមនុស្សនៅថ្ងៃឈប់សម្រាកផងដូច្នេះបើមនុស្សទទួលកាត់ស្បែកនៅថ្ងៃឈប់សម្រាកដើម្បីមិនឲ្យរំលងក្រឹតវិន័យរបស់លោកម៉ូសេនោះតើអ្នករាល់គ្នាខឹងនឹងខ្ញុំដោយព្រោះខ្ញុំបានធ្វើឲ្យមនុស្សម្នាក់បានជាស្រឡះនៅថ្ងៃឈប់សម្រាករូបអីកុំឲ្យជំនុំជម្រះតាមភាពដែលមើលឃើញតែខាងក្រៅឡើយត្រូវជំនុំជម្រះតាមសេចក្តីសច្ចរិតវិញនោះមានពួកក្រុងយេរូសាឡឹមខ្លះនិយាយថាគឺអ្នកនេះទេតើដែលគេរកសម្លាប់នោះហើយមើលគាត់និយាយនៅកណ្ដាលចំណោមតែគ្មានអ្នកណាថាអ្វីឲ្យសោះគឺពួកនេះមើលបានយល់ឃើញថាអ្នកនេះគឺជាព្រះគ្រីស្ទមែនឬអីឯអ្នកនេះយើងដឹងជាមកពីណាតែព្រះគ្រីស្ទវិញកាលណាទ្រង់យាងមកនោះគ្មានអ្នកណាដឹងជាមកពីណាទេដូច្នេះកំពុងដែលព្រះយេស៊ូវបង្រៀនក្នុងព្រះវិហារនោះក៏បានលើកឧទានឡើងថាអ្នករាល់គ្នាស្គាល់ខ្ញុំហើយដឹងជាខ្ញុំមកពីណាផងតែខ្ញុំមិនបានមកដោយអានខ្លួនខ្ញុំទេឯព្រះដែលចាត់ឲ្យខ្ញុំមកត្រង់ពិតត្រង់ហើយអ្នករាល់គ្នាមិនស្គាល់ត្រង់ទេតែខ្ញុំស្គាល់ត្រង់ពីព្រោះខ្ញុំមកពីត្រង់គឺត្រង់ពិតដែលចាត់ឲ្យខ្ញុំមកដូច្នេះគេរកចាប់ត្រង់ប៉ុន្តែគ្មានអ្នកណាលោកដៃទៅចាប់សោះពីព្រោះកំណត់ត្រង់មិនទាន់មកដល់នៅឡើយនៅក្នុងបណ្ដាមនុស្សនោះមានគ្នាច្រើនបានជឿដល់ត្រង់ហើយគេនិយាយថាកាលណាព្រះគ្រីស្ទយាងមកតើត្រង់នឹងធ្វើទីសម្គាល់ច្រើនជាងលោកនេះឬអីឯពួកផារីស៊ីក៏លើគេខ្សឹបខ្សៀវរឿងទាំងនេះពីត្រង់រួចពួកសង្គ្រីតនិងពួកផារីស៊ី
គេចាត់ពួកអញ្ញាឲ្យទៅចាប់ទ្រង់ដូច្នេះព្រះយេស៊ូវមានបន្ទូលថាខ្ញុំនៅជាមួយនឹងអ្នករាល់គ្នាតែបន្តិចទៀតទេរួចខ្ញុំទៅឯព្រះដែលចាត់ឲ្យខ្ញុំមកនោះវិញអ្នករាល់គ្នានឹងរកខ្ញុំតែរកមិនឃើញទេហើយកន្លែងដែលខ្ញុំទៅនោះអ្នករាល់គ្នាពុំអាចនឹងទៅបានឡើយនោះពួកសាសន៍យូដានិយាយគ្នាគេថាតើអ្នកនេះគេទៅឯណាដែលយើងនឹងរកមិនឃើញតើគេទៅឯពួកអ្នកខ្ចាត់ខ្ចាយនៅក្នុងសាក្រិចដើម្បីនឹងបង្រៀនដល់អ្នកនោះឬអីពាក្យដែលគាត់ថាអ្នករាល់គ្នានឹងរកខ្ញុំតែរកមិនឃើញទេហើយថាកន្លែងដែលខ្ញុំទៅអ្នករាល់គ្នាពុំអាចនឹងទៅបានទេនេះតើមានន័យដូចម្តេចនៅថ្ងៃក្រោយបង្អស់ជាថ្ងៃបុណ្យយ៉ាងសំខាន់នោះព្រះយេស៊ូវទ្រង់ឈរបន្លឺឧទានប្រកាសឡើងថាបើអ្នកណាស្រែកចូលឲ្យអ្នកនោះមកឯខ្ញុំហើយផឹកចុះអ្នកណាដែលជឿដល់ខ្ញុំនោះនឹងមានទន្លេទឹករស់ហូរចេញពីពោះខ្លួនមកដូចជាកំពីសំដាយហើយតែសេចក្តីនេះគឺទ្រង់មានបន្ទូលពីព្រះវិញ្ញាណដែលអស់អ្នកជឿដល់ទ្រង់នឹងត្រូវទទួលត្បិតព្រះវិញ្ញាណបរិសុទ្ធមិនទាន់យាងមកដោយព្រោះព្រះយេស៊ូវមិនទាន់បានដំកើឡើងនៅឡើយដូច្នេះការបណ្ដាមនុស្សបានលើនោះមានគ្នាច្រើននិយាយថាលោកនេះពិតប្រកបជាហោរានោះហើយអ្នកខ្លះទៀតថានេះជាព្រះគ្រីស្ទហើយខ្លះទៀតថាចុះព្រះគ្រីស្ទយាងមកពីស្រុកកាលីលេដែរឬតើកំពីមិនថាព្រះគ្រីស្ទត្រូវកើតពីព្រះវង្សលោកដាវីតហើយក៏យាងមកពីភូមិបេតលេហឹមជាកន្លែងដែលលោកដាវីតបានគង់នៅទីនោះអីដូច្នេះគេក៏បាក់បែកទាស់គ្នាដោយព្រោះត្រង់មានអ្នកខ្លះចង់ចាប់ត្រង់តែគ្មានអ្នកណាលោកដៃទៅចាប់ទេនោះពួកអាញាក៏ត្រឡប់ទៅឯពួកសង្គ្រីតនិងពួកផារីស៊ីវិញលោកទាំងនោះសួរគេថាហេតុអ្វីបានជាមិនចាប់អ្នកនោះមកពួកអាញាឆ្លើយថាមិនដែលមានអ្នកណានិយាយដូចអ្នកនោះទេដូច្នេះពួកផារីស៊ីស្ដីឲ្យថាអ្នករាល់គ្នាត្រូវបញ្ឆោតដែរឬតើមានអ្នកណាក្នុងពួកនិមឺនឬក្នុងពួកផារីស៊ីដែលជឿដល់អ្នកនោះឬទេឯពួកមនុស្សនេះដែលមិនស្គាល់ក្រឹតវិន័យគេជាមនុស្សត្រូវបណ្ដាសាវិញឯលោកនេះក៏ដែរជាអ្នកដែលមកឯទ្រង់ទាំងយប់ដែលជាពួកផារីស៊ីដែរលោកនិយាយទៅគេថាតើក្រឹតវិន័យយើងកាត់ទោសដល់មនុស្សណាមុនដែលបានលើកពាក្យចម្លើយពីខ្លួនអ្នកនោះហើយដឹងជាធ្វើខុសយ៉ាងណាឬអីនោះគេឆ្លើយទៅលោកថាតើលោកមកពីស្រុកកាលីលេដែរឬចូលពិចារណាមើលចុះអត់ដែលមានហោរាណាកើតមកពីស្រុកកាលីលេឡើយគេក៏ត្រឡប់ទៅផ្ទះរៀងខ្លួនតែព្រះយេស៊ូវទ្រង់យាងទៅឯភ្នំដើមអូលីវវិញ